伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之約讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自救。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。伏你身邊，微絲呼吸擦肩，不速之約讓一切成試煉。Hey Tài Phân, hãy đây phang sông bài bị dòng sơn. Pi nanu bài kia mấy ban chưa mình từ xưa kia, mấy cái mà xưa xong chăng? Ban này thà lục pra vitamin bên thế. Cả trong chăm lúc sai men. Xây chưa hay. Bây sai min sai chạ. Xong prap lúc thà thưa mà nu mình pra vitamin. Ba lục mình pra vitamin. Hãy đây có bài kia. Slang kia có ai bài kia bán đây. Phang ai cứ thà trong sân mình lo sầm rạp kia. Khinh xong cho chặt tục đại chiên của xong bài kia hai tha. Bạn mới chào cha. Nè. Nè. Trong xong rầm rực lục. Phang trên này đi lo có mơ nghĩ niên. Mới thôi lúc đôi chỉ khăng nè. Dạ mệnh. Trong đạc số mày. Còn thác xong mình hiện đa lốt nữa. Nè. Nè. Ôi nè. Xong. Nè. Đào tay chạy cả đây rửa ớt lúc do mấy trời. Trời cái đá bà con chạy chư. Hả? Mẹ nâng. Ôi đã xong đangตื่นแต่ใจมันก็ลุกเล็กครั้งไหนมาแล้วอายุ Trời cái đá hai trời chào song sắc. เฮ้ย Lúc trong trong prao vị thi bay sai. Song sắc lúc này. มาแจ้งยังมาซ่องสักเต้ลูกกลมรู้จมูกหนึ่งฟังเอ้ยดอกเล่นเกเตอร์เนียงเมียนมันเพราะก็หล่อได้ดอกเล่นเนียงเตอร์อายุ Bao chăng. Xong này phải bố ký trời kia. Hai rực ca cho mùi kia lo tí. เบียร์ก็ Mười lúc cho. Trong ai bố ký tè tuông kia bút mấy này. Sủi chặt khuôn anh sân tư. Pi nẹ nâng bài kia. Lúc mình sẽ bài chặt tí. Sa trớ bài đô mình luôn. Cô ấy khai chương bây sai được trong tiết. ลูกกุดแมนเจิงใหญ่จมูกให้ Chân lúc trong ai bố ký bài kia. Dr. Ong, rộng nẹ chùm ngư xâm rạp xa là bóng thân Alexis bay hay nâng. នាងក៏ដឹងថានៅហុងកុងនៃការជុំនេះក៏មិនច្រើនប្រមាណដែរ តែបើយើងរកអ្នកជំងឺមកសាកល្បងមិនបានការងារពិសោធន៍យើងអាចនឹងត្រូវអសកម្ម លោកថានសន្យានឹងខ្ញុំហើយថានឹងប្រើបណ្ដាញរោងចក្រអសុនសាឡបងថ្នាំនៅឯភូអាស៊ីអូយជីក្បាលមែនតែន តែហោចណាស់ខ្ញុំដឹងថាមានម្នាក់ដែលស័ក្តិសមនឹងធ្វើជាអ្នកសាកល្បងថ្នាំឲ្យយើងបាន នរណាគេ លោកស្គាល់ច្បាស់ណាស់គេលៀននៅបថាជការម្នាក់នោះហើយសាទៅសួរគេលោមើលថាព្រមទេ Dr. O មកហើយ លោកណាត់ខ្ញុំមកធ្វើអីដែរ អង្គុយទៅចាំនិយាយគ្នាគឺអញ្ចឹងណារោងចក្រអសុនកំពុងតែពិសោធន៍ថ្នាំដូច្នេះហើយត្រូវការអ្នកដែលមកសាកល្បងថ្នាំត្រូវបានខ្ញុំចាត់ចុងទៅ បើ នេះ សិនណា មិនទាន់និយាយអី5នាមផងក៏យល់ព្រមទៅហើយ ខ្ញុំវេទនាជាមួយជំងឺ Alexis ស្បែកនេះជាយូរមកហើយលោកដឹងថាខ្ញុំចង់ស្អាតតែព្យាបាលយ៉ាងណាក៏មិនជាលោកខំធ្វើដើម្បីខ្ញុំដើម្បីពួកយើងលះបង់កម្លាំងកាយចិត្តទាំងអស់លោកជាពេទ្យដ៏ល្អខ្លាំងណាស់ អត់ទេប្រសើរណាស់អរគុណហើយ ខ្ញុំទេដែលត្រូវអរគុណមានតិចអ្នកណាស់ដែលការរោគនេះតែលោកនៅតែខំពិសោធន៍ថ្នាំដើម្បីខ្ញុំរំភើបចិត្តខ្លាំងណាស់ ហេតុអីបានដឹង គ
ខ្ញុំដឹងថាលោកធ្វើដើម្បីតែខ្ញុំម្នាក់ជីវិតនេះតែបានជួបអ្នកដែលល្អជាមួយយើងប្រហែលអ្នកទេខ្ញុំមិនចង់ខំម្ដងទៀតយើងតាក់ទងគ្នាទៅល្អទេ ណែតាក់តងគ្នា ខ្ញុំជាមួយយងសិនបែកគ្នាហើយរវាងយើងលែងមានឧបសគ្គហើយលោករីករាយនឹងធ្វើមិត្តប្រុសខ្ញុំទេ ណែខ្ញុំតើបានទេ ណែប្រកាសជាបានណែប្រកាសជាបាន ណាហេតុអីក៏ច្លោក ចង់ធ្វើអីលោកស្រឡាញ់ប្រុសឯង តាមធ្វើអីទៀតហើយ បាននេះថាលោកនឹងហ្វាំងរាល់យប់ពីថ្ងៃនៅតែថាបែបនេះ នៅហ៊ាននិយាយទៀតខ្ញុំចង់ក្អួតទៅហើយកុំប្រាប់គេរំលឹកទៅហើយលោកច្បាស់ជាប្រើវិតាមុនកុំឲ្យខ្ញុំមិនរវើរវាយអញ្ចឹងទេ ប្រាប់ច្រើនដងហើយថាខ្ញុំមិនប្រើវិតាមុនលោកនៅគិតហើយរវើរវាយហេនេះជាអ្វី ណា អូប្រវត្តិហ្វាំងអញ្ចឹងតើថ្ងៃគិតយប់សុបិននេះជាសុបិនស្វីតទៀត យកស្លាប់យ៉ាងម៉េចតែខ្ញុំជាមួយហ្វាំងមិនមែនដូចជាលោកគិតទេ មានឯខតទៅស្រឡាញ់មនុស្សស្រីគឺចង់នៅជាមួយគ្នាមិនចាំបាច់ខាត់ពេលគិតច្រើនទេចាប់ដើមទៅមិនក៏មិនចៃចង់អាសេថាលេខទូរស័ព្ទគឺមានគ្រប់ហើយ ខ្ញុំមានអាសយដ្ឋានលេខទូរស័ព្ទព្រោះថាត្រូវពិសោធន៍ថ្នាំ ពិតមែនទេលោកចង់ណាត់គេដើម្បីពិសោធន៍ថ្នាំឯង មែនហើយ មនុស្សមកផ្សេងចិត្តផ្សឹង អ្នកនាងហ្វាំង ដឹកតែអូមកហើយលោកឃើញហើយមែនទេខ្ញុំកំពុងលោតស្បែកជើងស្អែកខ្ញុំត្រូវតែញ៉ាំការថ្ងៃនេះខ្ញុំត្រូវទិញស្បែកជើងថ្មីខ្ញុំមិនដឹងថាណាត់ជួបលោកទេណាខ្លះលោកចាំយូរទៅប្រាប់ឲ្យលោកមកទីនេះ មិនទេជួបកន្លែងណាក៏ដូចគ្នាដែរអ្នកនាងលោផងស្ដាប់ខ្ញុំនិយាយផងក៏បានដែរ ល្អណាស់អរគុណហើយអ្នកនាងកូននេះធំបន្តិចមានលេខដូចជានេះទេ ចាមីន ដឹកតែអូនិយាយចុះខ្ញុំចាំស្ដាប់ហើយ ខ្ញុំចាប់ផ្ដើមហើយអ្នកនាងហ្វាំងខ្ញុំណាត់អ្នកនាងមកជួបថ្ងៃនេះគឺព្រោះតែចង់ឲ្យអ្នកនាងចូលរួមគម្រោងសាកល្បងថ្នាំអាឡែស៊ីស្បែករបស់ខ្ញុំហើយអ្នកនាងកើតជំងឺអាឡែស៊ីស្បែក ហេដឹកតែអូ ហ៎ សុំជាបានបន្តិចកូននេះស្អាតទេ អ្នកនាងហ្វាំង ថាម៉េចលោកថាម៉េចកម្រងអ្វីទៅ គម្រោងសាកល្បងអាឡែស៊ីស្បែកខ្ញុំដឹងថាអ្នកនាងទើបរៀនចប់គលិនបថាយិកាអ្នកនាងមកធ្វើគលិនបថាយិកានៅគ្លីនិករបស់ខ្ញុំល្អទី1គឺរៀនចប់មានការងារធ្វើទី2គឺបានជួយដល់អ្នកនាងផង សុំទៅផងដឹកតែអូខ្ញុំគិតថាធ្វើការងារពីរព្រមគ្នាមិនបានអញ្ចឹងចុះលោកចាំខ្ញុំសិនទៅលោកជួយរកខ្ញុំតិចទៅមិនយូរទេសុំទៅផងដឹកតែអូខ្ញុំអង្គុយធ្វើកញ្ចក់ឲ្យស្ដាប់លោកនិយាយបានទេ និយាយអ្នកនាងហ្វាំង មិនទេដាក់ត្រង់ណា ត្រង់ហ្នឹងចាស់ អូបាន ថ្ងៃនេះលេបពណ៌អ្វីល្អទៅណោះ អ្នកនាងហ្វាំងទាំងអស់នេះជាពណ៌ថ្មីចុងក្រោយគេកំពុងពេញនិយម វ៉ាវស្អាតដល់ហើយ ចាំខ្ញុំសាកពណ៌ឲ្យណា អូខេ ជប់សិនពីមុនធ្លាប់លេបហើយនៅ របស់មកថ្មីមិនដាល់លេបទេ អញ្ចឹងកុំបានលាបឬពណ៌សិនទៅចាំខ្ញុំពិនិត្យហើយចាំលាបវាការពារអាឡែស៊ី អ្នកនាងហ្វាំងគិតសិនក៏បានដែរខ្ញុំត្រៀមឧបករណ៍កាត់កញ្ចក់ជូនអានទស្សនាវដ្តីសិនទៅ វ៉ាវពណ៌នេះស្អាតដល់ហើយ អ្នកនាងហ្វាំងមុននឹងត្រាំថ្មីដាក់លើទីផ្សារត្រូវឆ្លងដំណាក់កាលសាកល្បងហើយក្នុងដំណាក់កាលសាកល្បងថ្នាំយើងត្រូវទៅរកអ្នកជំងឺអាឡែស៊ីស្បែកមកពិសោធន៍ថ្នាំដើម្បីឲ្យដឹងថា ហេមិនបាច់និយាយទេខ្ញុំសាកល្បងថ្នាំស្រាប់ហើយ អ្នកនាងហ្វាំងខ្ញុំគឺមិនទាន់និយាយដល់គម្រោងឲ្យអ្នកនាងស្ដាប់ទេ ថៃហ្វាំងប្រាប់ខ្ញុំហើយ ថៃហ្វឹងប្រាប់ហើយហ៎ ព្រឹកមិញនេះគេណាត់ខ្ញុំញ៉ាំបាយថ្ងៃទៀតផង ណាត់ហូបបាយថៃត្រង់ទៀត មែនហើយ មកហើយអីសុំធ្វើកញ្ចក់មកផ្លែតសិនណា
កុំប្រញាប់អីខ្ញុំចាំនាង លោកមកទីនេះធ្វើអី ព្រឹកមិញហ្វាំងប្រាប់ខ្ញុំថាគេមកធ្វើកញ្ចក់នៅហាងនេះត្រាស់ហើយរឿងសាឡបងថ្នាំខ្ញុំប្រាប់គេហើយ ខ្ញុំជាព្រមជាមួយដុកទ័រអូហើយ នេះលោកប្រើមែនទេ ប្រើសមត្ថភាពភ្លេចហើយមែនទេថាខ្ញុំធ្លាប់អានប្រវត្តិហ្វាំងគេជួបព្រមសាឡបងថ្នាំឲ្យលោកខ្ញុំជួយលោកបាន នេះហេតុអីណាត់គេមកហូបបាយថៃត្រង់ មនុស្សត្រូវការហូបអាហារបើលោកចង់ទៅជាមួយខ្ញុំមិនថៃទេ អើណែនេះ ធ្វើកញ្ចក់សบายទេខ្ញុំចង់ធ្វើដែរ ចាបាន ពណ៌នេះសុំជាមួយខ្ញុំណា មនុស្សប្រុសភាគតិចណាស់ដែលលាបថ្នាំកញ្ចក់យ៉ាងច្រើនណាស់គ្រាន់តែរូបកញ្ចក់ហើយក៏លាបពណ៌ថ្លាមើលទៅស្រឡះភ្នែក ពណ៌កញ្ចក់នេះស្អាតតើ ណែ ណែ ចំពប់ជើងណែលោកធ្វើស្អីហ្នឹង ភ្នែកលោកឈឺហ៎ទើបសម្លឹកខ្ញុំបែបនេះ ខ្ញុំសុទ្ធថាលោកចង់ធ្វើស្អី ខ្ញុំចង់តែសពភេងទៀត សពភីងទៀតហ៎ សពភីង សុំតែឲ្យលោកកាន់ច្រើនលោកជួយកាន់ខ្លះ មិន ទេ តោះចាយទៀតអី បាន តាពួកលោកតែសពភេងកំដរខ្ញុំ ពេលនេះយើងមានអ្នកជំងឺគ្រប់គ្រាន់មកចូលរួមគម្រោងសាកល្បងថ្នាំអាឡែស៊ីស្បែករបស់យើងហើយយើងជ្រើសរើសអ្នកជំងឺដើម្បីសាកល្បងថ្នាំឲ្យបានលឿនបំផុត អាឡូហូបបាយបានកំពុងប្រជុំចាំខលទៅវិញ ថៃហ្វឹងកំពុងប្រជុំហាមទទួលទូរស័ព្ទ សុំទោស ចំណែកការសាកល្បងវគ្គទី2ត្រូវប្រើពេល6ខែ ដុកទ័រអូខ្ញុំជឿថាលោកថាងជឿជាក់លើថ្នាំអាឡែស៊ីស្បែកដែលលោកថាងបារម្ភព្រោះជារឿងរំកិលទៅមុខនៃថ្នាំអាសៃមើលព្រោះថ្នាំអាសៃមើលគឺជាចំណូលធំរបស់រោងចក្រនាពេលអនាគតខ្ញុំនឹងថាមានរោងចក្រថ្នាំឱសថច្រើនណាស់រួមទាំងជិនវិញក៏ចាប់អារម្មណ៍នឹងទីផ្សារថ្នាំអាសៃមើលដែរបើហុងជឿត្រូវប្រជែងកាត់មុខគឺមិនល្អនោះទេ ល្អហើយដែលឯងដឹងពីសភាពទីផ្សារឯងត្រូវជួយដុកទ័រអូផងណា ប្រកបណា ដុកទ័រអូបានទិន្នន័យថ្នាំអាល់ហ្សៃមើដែលខ្ញុំឲ្យលោកហើយនៅខ្ញុំចង់ស្ដាប់យោបល់លោក ខ្ញុំអានហើយខ្ញុំដឹងថាថ្នាំអាល់ហ្សៃមើគឺជាគោលបំណងពិសោធន៍របស់រោងចក្រថ្នាំជាច្រើនព្រោះថាបច្ចុប្បន្ននេះអ្នកជំងឺអាល់ហ្សៃមើទូទាំងសកលលោកមានលើ25លានអ្នកទៅហើយទៅមុខទៀតកើតដល់80លានអ្នក គម្រោងថ្នាំអាល់ហ្សៃមើមិនគួរបកគលឲ្យដុកទ័រអូធ្វើទេពីរអ្នកនេះមិនតាំងចិត្តធ្វើការម្នាក់ទទួលទូរស័ព្ទនៅពេលប្រជុំម្នាក់ទៀតយកលេសសាកល្បងថ្នាំដើម្បីញ៉ាយស្រីយ៉ងសិនឯងគួរតែដឹងថាយើងប្រើតែមនុស្សប្រកែពីរអ្នកនេះគេប្រកែពួកគេមិនមែនប្រកែពីរអ្នកនេះមិនគួរឲ្យទុកចិត្តមិនចេះបែងចែកពួកគេកំពុងតែចែកចង់មិត្តស្រីខ្ញុំអ្នកណាដែលមិនចេះបែងចែកស្រីម្នាក់នេះបែងចែកចិត្តទៅឲ្យប្រុសផ្សេងគេគ្មានថ្ងៃស្រឡាញ់ឯងទេតែឯងវាល្ងងធ្វើឲ្យប៉ះពាល់ដល់ការប្រជុំប៉ះពាល់ដល់មិត្តរួមការងារថ្ងៃក្រោយកុំឲ្យយើងឃើញឯងចាញ់បោកស្រីម្នាក់នេះទៀតតើយល់ដែរទេ តែយើងខានតដើរលេងជាមួយគ្នាយូរហើយបើអញ្ចឹងទៅលេងកាណាដាបន្តិចទៅតើល្អទេកូនគួរតែទៅលេងអំប្រុសខ្លះផង ខ្ញុំចង់ត្រឡប់ទៅនៅ Winnipeg អីហេតុអីទៅ ខ្ញុំនៅរោងចក្រឱសថក៏ជួយមិនបានខ្ញុំទៅនៅទីនោះវិញល្អជាងល្អហើយទៅវឹកហាត់បន្តទៀតធំប៉ុណ្ណឹងហើយនៅមិនចេះគិតទៀតនៅទីប្រជុំធ្វើដើម្បីស្រីប៊ីសដេញមនុស្សប្រកែយើងចេញមិនថាខ្ញុំធ្វើយ៉ាងណាក៏មិនត្រូវចិត្តប៉ាដែរតាំងពីរៀនថ្នាក់ទី3ម្លេះប៉ាឲ្យខ្ញុំទៅនៅ Winnipeg ជាមួយអ៊ំប្រុសចប់បរិញ្ញាបត្រទើបឲ្យខ្ញុំមកវិញកុំថាខ្ញុំមិនដឹងថាប៉ាធ្វើជំនួញបែបម៉េចសឹងតែប៉ាគិតបែបម៉េចក៏ខ្ញុំមិនដឹងផងឯងដឹងទេថាហេតុអីយើងដូរកូនគ្នាចិញ្ចឹមឲ្យឯងទៅនៅកាណាដាជាមួយនឹងអ៊ំប្រុសចឹងឡុងបងចដូនមួយឯងយើងបង្រៀនគេនៅក្នុងហុងកុងតាំងពីតូចទៅកាណាដាមិនបានប្រមាណផងកំពុងឈរឈ្មោះជាអភិបាលក្រុងហើយចុះឯងវិញក្រៅពីរឿងហួងហែងស្រីឯងចេះធ្វើស្អីខ្លះទៅប៉ាមិនដឹងថាខ្ញុំបានជួបអ្វីនៅ Winnipeg ខ្លះខ្ញុំប៊ីតែស្លាប់ទៅហើយក៏ប៉ាមិនដឹង មានរឿងអីកាត់ឡើងទៅ កាលឆ្នាំទី2ប៉ាឲ្យខ្ញុំត្រឡប់មកគ្រីស្មាស់ទីនេះគ្រួសារអ៊ំប្រុសទៅដើរលេងអស់អូខេខ្ញុំនៅម្នាក់ឯងក៏បានមានយប់មួយខ្ញុំបើកឡានទៅទិញ burger តែខ្ញុំជួបព្យុះទឹកកកឡានក៏ខូចខ្ញុំជាប់ក្នុងឡានឡើង5ម៉ោងគ្មានមនុស្សគ្មានឡានឆ្លងកាត់ខ្ញុំគិតថាជីវិតរបស់ខ្ញុំត្រូវចប់ហើយតែគេនិយាយនៅពេលនេះព្រោះគេចង់ឲ្យដឹងថាគេជាមនុស្សគួរអាណិតប៉ុណ្ណាខ្ញុំធ្លាប់សង្ស័យថាខ្ញុំជាកូនប៉ាឬអត់
យ៉ុងសិន ចង់ទៅនៅវិនិផេកបើឯងចង់ទៅមែនឯងទៅយូរហើយគ្មានមកប្រាប់ពួកយើងទេដែលឯងនិយាយពេលនេះគ្រាន់តែចង់ឲ្យយើងជាមួយមកឯងគិតថាឯងគួរអាណិតគ្រាន់តែរឿងឡានខូចឯងនៅចាំបានឡើងយូរប៉ុណ្ណឹងក៏ដឹងហើយថាឯងIQ វាទាបប៉ុណ្ណាបែកគ្នាហើយក៏ប្រឹងប្រែងធ្វើការទៅនៅតាមដានគេទៀតប៉ះឲ្យមនុស្សតាមសើបខ្ញុំយើងគ្រាន់តែរំលឹកឯងស្រីនេះសុំឯងបែកមិនបានប្រមាណក៏ទៅតាក់ទងប្រុសផ្សេងងប់ងល់អីសម្បើម្លេះខ្ញុំលែងហូបហើយ យ៉ុងសិនយ៉ុងសិន អរុនសុស្ដី អរុនសួស្ដី ថ្ងៃនេះធ្វើការដំបងគោរពពេលវេលាបានល្អគោរពពេលវេលាធ្វើការក៏បានល្អ ចា ជប់សិនមើលដៃសិនម្រាមដៃ លៀងចាញ់ហើយខ្ញុំចេះបាញ់ចែកពេលធ្វើការត្រូវតែតាំងចិត្តតែងខ្លួនសពភេងទុកធ្វើក្រោយពេលចេញពីធ្វើការ ល្អហើយឯណាពេញមើល ល្អណាស់ចេញពីធ្វើការពួកយើងទៅសពភីងជាមួយគ្នា ល្អ ប ណា កកែ ស់ សពភីងទៅតែមកពីណា clinic ម៉ាក់ភៀវច្រើនបានជាខ្ញុំទៅជួយសុំទោសហ្វាងពេលខ្ញុំទៅភ្លេចប្រាប់នាងថាយ៉ាងម៉េចខ្លះ ខ្ញុំដឹងអស់ហើយដុកទ័រអូមកធ្វើការពេលព្រឹកច័ន្ទពុតសពក្រោយពីនេះដុកទ័រហ្វឹងមកនៅជំនួស ហ្វាងទីនេះ clinic សាមញ្ញមានតែភ្ញៀវចាស់ៗមករកពេទ្យតែបើសិនជានាងមិនយល់ត្រង់ណានាងបើសួរខ្ញុំចាស់ទ្វាបន្ទប់ខ្ញុំបានស្វាគមន៍នាងជនិត អូខេ វ៉ាវ យ៉ាងម៉េច ខ្ញុំនៅជាមួយបងធំជាង20ឆ្នាំមិនដែលឃើញគាត់ចាប់អារម្មណ៍មនុស្សស្រីដែលមិនមែនអ្នកជំងឺថែមទាំងនិយាយច្រើនយ៉ាងនេះពេលអ្នកនេះជាអ្វីនឹងគ្នា ពួកយើងជាដុកទ័រនិងកលេនរដ្ឋាភិការនឹងឲ្យមិនដឹងទេ គេជាមិត្តស្រីថៃហ្វឹងតែមកធ្វើកិលានុបដ្ឋាយិកាបងថែមទាំងចង់ធ្វើអ្នកបងខ្ញុំទៀត ណែកុំនិយាយផ្ដេសផ្ដាខ្ញុំមិនមែនមិត្តស្រីថៃហ្វឹងខ្ញុំមកនៅទីនេះដើម្បីងាយស្រួលពិសោធន៍ថ្នាំម្យ៉ាងទៀតខ្ញុំចង់ធ្វើកិលានុបដ្ឋាយិកាដ៏ល្អ ថៃហ្វឹងសង្ហាយ៉ាងនេះនាងមិនចាប់អារម្មណ៍ទេអេ ម្ដាយកិនបន្តិចទេ មិនអាចគិតទេជួយកិនតិចទៅ ណាលោកមកទីនេះធ្វើអី ថ្ងៃនេះហ្វាងធ្វើការថ្ងៃដំបងខ្ញុំក៏មកមើលគេហើយក៏ចង់ប៉ាវបាយគេដែរ ល្អណាស់ លោកចង់ប៉ាវបាយនាងហ៎ លោកប៉ាវក៏បានដែរលោកជីចវាយ អរគុណដុកទ័រ កុំ អូ គូសំអី បងដឹងថាអូនសុំបែកបងព្រោះប៉ះបងនិយាយសម្ដីមិនគួរនិយាយអូនមិនចាំបាច់ខ្វល់នឹងគាត់ទេគ្មាននរណារារាំងពួកយើងបានឡើយទៅនៅវិនិផេកជាមួយគ្នាទៅ ថ្ងៃនេះថកែចូលនាំពួកយើងទៅប៉ាវបាយណែណា មិនសួរច្រើនទេគ្រាន់តែដើរតាមទៅបានហើយធានាថាមិនខកបំឡងហើយហាងនៅខាងមុខនោះឯង ចិត្តដល់ហើយនៅ ចិត្តដល់ហើយ ហេសុំតែងទស្សនាវដ្តីសិន អេកាត់អីឬអត់ មិនទេទៀតតឹងតាបើឡានយ៉ាងម៉េចហ្នឹងហ្វាងខ្ញុំធ្លាប់ហូបស្តេកសាច់ចៀមហាងនេះរសជាតិល្អណាស់ចង់សាកមើលទេ ចា ចំណែកលោកហូបអីក៏បានដែរស្តេកសាច់ចៀម3ចាន អើបាទ ណែឈប់ពីចានបានហើយសុំសាឡាត់មួយចានណាអរគុណ អើបាទចាំ លោ តិ ក ច ហូបសាឡាត់ហ៎ មិនមែនខ្ញុំទេហៅឲ្យហ្វាង តែហ្វាងចង់ហូបស្តេកសាច់ចៀម គឺទើបខូចចិត្តហូបមិនចូលទេលោកមើលមិនដឹងទេតាមមែនទេ ហ្វាងមិនបានប្រាប់ថាមិនចូលចិត្តហូបដល់ណាទៅដឹងទៅលោកគឺថាគ្រប់គ្នាដូចជាលោកហ៎ដឹងថាអ្នកផ្សេងគេកំពុងតែគិតស្អីទេហ្វាងខ្ញុំសុំទោសណា មិនអីទេតាមពិតខ្ញុំជាមួយយ៉ុងសិនស្គាល់គ្នាពេលខ្ញុំទៅវិនិផេកកាលនោះខ្ញុំមិនដឹងប្រវត្តិគេគិតត្រឹមថាចង់នៅជាមួយគ្នាយ៉ាងមានក្តីសុខពេលមកដល់ហុងកុងទៅដឹងថាការមានមិត្តប្រុសជាអ្នកមានវាពិបាកណាស់ ព្រោះមូលហេតុនេះទៅនាងបែកពីគេ យើងទៅតាក់ទងគ្នាមិនបានប្រមាណឈឺតិចល្អជាងឈឺខ្លាំង ពិតទេ ព្រោះតែចុងសិនមិនព្រមកាត់ចិត្តទើបនាងប្រាប់ពួកយើងធ្វើឲ្យគេខឹងឯង សុំទៅផងខ្ញុំគិតថាធ្វើឲ្យគេខឹងដើម្បីឲ្យគេមកជេរខ្ញុំនឹងបានបញ្ចប់អ្នកដែលបើកឡានឲ្យខ្ទាតទឹកប៉ះលោកគឺគេនឹងហើយ អើជីគេមែនទេមើលមិនដឹងពិតមែនគេមិនហ៊ានសូម្បីតែជានាង ខ្ញុំចង់ឲ្យគេធ្វើដូចខ្ញុំចាប់ផ្ដើមបំភ្លេចពេលនេះខ្ញុំមិនគិតអ្វីទាំងអស់គ្រាន់តែចង់តាំងចិត្តធ្វើការ កុំឲ្យភាពតាមតឹងធ្វើឲ្យនឹងគិតលែងចង់មានមិត្តប្រុសអីបើនឹងធ្វើបែបនេះ
នឹងមានច្រើនអ្នកខូចចិត្ត លោកកុំលេងសាច់អីចេះចេះគ្នាសិនទេខ្ញុំទៅបន្ទប់ទឹក កុំប្រញាប់អី នេះជាការលត់ត្រូវតែចែកចង់ហ្វាំង លោកអត់លឺនាងនិយាយទេនាងបោកប្រាស់យើង2នាក់ដើម្បីដេញយងសឿនចេញយ៉ាងម៉េចចង់ឆ្លៀតឱកាសនេះលោកកាត់ចិត្តទៅ ចុះលោកគិតចង់ប្រើឱកាសនេះចែកចង់ហ្វាំងទៀត មិនមែនមនុស្សចរិតបែបហ្នឹងទេខ្ជិលនិយាយជាមួយខ្លាំងណាស់ អូយ អ្នកស្រីមិនស្រួលខ្លួនមែនទេ មែនហើយខ្ញុំកាហាយកាពះណាស់ចង់មករកពេទ្យតែគ្លីនិកមិនទាន់បើករ កពេទ្យជាងទៅល្អទេដុកទ័រអូខេ អូតែខ្ញុំមករកពេទ្យចិន អ្នកស្រីឈើឡើងស្លេកមុខអស់ទៅហើយពេទ្យបារាំងព្យាបាលឆាប់ជាងឆាប់ទៅ ចាបាន អញ្ចឹងអង្គុយសិនទៅ អ្នកស្រីចាងនាងធ្វើអីរបស់នាងហ្នឹង ខ្ញុំបានធ្វើស្អីទៅគាត់កាហាយកាពះទៅខ្ញុំនាំមករកដុកទ័រអូ គាត់ជាភៀវម៉ាក់ខ្ញុំនាងដណ្ដើមភៀវគាត់មកឯង ដណ្ដើមភ្ញៀវស្អីគាត់ឈើឡើងស្លេកមុខអស់ទៅហើយជួយមនុស្សសំខាន់ជាង បើម៉ាក់ខ្ញុំមកនាងទទួលខុសត្រូវណាខ្ញុំមិនលូកដៃទេ ខ្ញុំដឹងហើយស្រូតឡើងយឺតហើយ ចា អេអរុនសួស្ដីអ្នកស្រីចាងមករកពេទ្យតាមែនទេ មិនអីទេខ្ញុំទៅរកពេទ្យជាងរួចហើយ មករកពេទ្យបារាំងហ្នឹងអី អូពេលគេចាក់ថ្នាំឲ្យខ្ញុំធូរស្រាលច្រើនណាស់ហើយគេប្រាប់ថាថ្នាំដែលពេទ្យส่งឲ្យខ្ញុំលាបខាងក្នុងឡើងកន្ទួលអស់ហើយគេដូរថ្នាំឲ្យខ្ញុំរួចហើយ គេនិយាយបែបនេះបានន័យថាពេទ្យសុងធ្វើឲ្យអ្នកស្រីឡើងកន្ទួលមែនទេ គេនិយាយបែបនេះហី អូខ្ញុំបញ្ញាប់ថ្ងៃក្រោយចាំនិយាយគ្នា អ្នកមីងគេមិនមែនត្រឹមដណ្ដើមភ្ញៀវយើងទេថែមទាំងមើលស្រាលយើងទៀត ជាងតង់ជៀនឆាប់អើតក្បាលចេញមកហុយមើយ ចា ឯងជាអ្នកនាំអ្នកស្រីចាងមករកបងប្រុសចង្រៃឯងហី គឺហ្វាំង លោកយ៉ាងអង្គុយយកថ្នាំសិនទៅ អរគុណដែរដុកទ័រ ជាងតង់ជៀនចរិតអាក្រក់មែន មកលោឡារឿងអី ហ៊ានដណ្ដើមភ្ញៀវយើង អ្នកស្រីចាំងហ្នឹង ឯងព្យាបាលរោគកាពះឲ្យគេយើងមិនថាទេតែហេតុអីប្រាប់ថាយើងធ្វើឲ្យគេឡើងកន្ទួលហើយដូរថ្នាំឲ្យគេទៀតស្មើនឹងមើលស្រាយើងតែព្យាបាលគេមិនបាន ខ្ញុំមិនដែរនិយាយចឹងទេខ្ញុំឃើញបងរួមរបួសគាត់សាមធ្វើឲ្យដៃមានសម្ដើមបំណងល្អលៀងរបួសឲ្យចាំដាក់ថ្នាំថ្មីទៅបែបនេះអត់ខុសទេ លោកប្រកាសជាមិនព្រមទទួលទេព្រោះលោកមិនដែលពេញចិត្តអ្នកមីងខ្ញុំបើ clinic ក៏មកបើកចិត្តគ្នាដើម្បីដណ្ដើមភ្ញៀវសង្ស័យរៀបគម្រោងដណ្ដើមភ្ញៀវយើងទាំងអស់ហើយ អ្នកស្រីមិនបានលើហុយមើយប្រាប់ទេខ្ញុំជាអ្នកនាំភ្ញៀវអ្នកស្រីមកមិនពាក់ព័ន្ធនឹងគេទេបើចង់ជេរខ្ញុំនាងមានសិទ្ធអីមកនិយាយម្ដាយយ៉ាងម៉េចកូនវាអញ្ចឹងម្ដាយដណ្ដើមប្តីយើងកូនប្រុសមកដណ្ដើមភ្ញៀវយើងម្ដាយកូនមិនខុសគ្នាទេ ទុកមាត់ហូបមាន់ទៅដណ្ដើមតដើមប្តីអ្នកស្រីជេរខ្ញុំមិនអីទេតែគម្រាមដល់ដល់ម៉ាក់ខ្ញុំ យើងនិយាយខុសត្រង់ណា មីងខ្ញុំនិយាយមិនខុសទេពេទ្យម្នាក់នេះមុខក្រាស់ដូចជាម្ដាយរបស់គេ ហើយនាងនិយាយស្អីនាងពិតជាសុំទោសផងណាអ្នកទាំងពីរហួសហេតុពេកហើយមិនត្រឹមតែរករឿង clinic ខ្ញុំទេថែមទាំងធ្វើឲ្យអ្នកជំងឺរបស់ខ្ញុំភ័យរត់ចេញអស់មិនក្រាញ់ចិត្តអីគេបន្តិចសោះសូមចេញទៅវិញទៅចេញទៅហុយ អរគុណដែលរំលឹកយើង ស្អីទៀតហើយ clinic ឯងហីយើងគិតថាទីនេះជារបស់យើងទេយើងមានសិទ្ធិទាមទារវិញពេលណាក៏បានយើងទ្រាំលែងបានហើយអ្នកស្រីនិយាយអាក្រក់ស្ដាប់ថោកទាបណាស់គិតថាដុកទ័រអូមិននិយាយកណ្ដំគ្នាជន់គេអ្នកស្រីទិញផ្ទះឲ្យម្ដាយគេមែនទេពិសេសណាស់ហីមនុស្សចិត្តចង្អិតដូចជាអ្នកស្រីទិញត្រឹមផ្ទះតម្លៃថោកចង់យកផ្ទះមកដូរជាមួយ clinic ហីបើនេះមិនដឹងកុំនិយាយផ្ដេសផ្ដាសម្ដាយគេជាប្រពន្ធចុងគ្មានឋានៈអ្វីឡើយយើងទិញផ្ទះឲ្យគេនៅមិនព្រមអរគុណមិនចេះប្រមាណខ្លួនហ៊ានមកដណ្ដើមប្តីយើងចាំមែនរឿងពួកអ្នកស្រីខ្ញុំមិនដឹងទេហើយក៏មិនចង់ដឹងដែរខ្ញុំដឹងត្រឹមថាដុកទ័រអូអាយុច្រើនជាងហុយមើយយ៉ាងណាក៏ម្ដាយគេចាស់ជាងអ្នកស្រីនឹងឲ្យប្រពន្ធចង់នោះយើងខ្ជិលនិយាយជាមួយនាងណាល្អណាស់ទូឲ្យខ្ញុំនិយាយមិនថាចរិតឬក្រមសីលធម៌អ្នកស្រីសួរដុកទ័រអូមិនបានទេដុកទ័រអូចេះល្អចង់ជួយមនុស្សតែអ្នកស្រីខ្លាចគេដណ្ដើមភ្ញៀវបើខ្ញុំជាអ្នកជំងឺអ្នកស្រីទោះជួលក៏មិនពិនិត្យដែរសម្ដីនាងប្រហើនមែនបើយើងឆ្លោះជាមួយស្មានឹងយើងថោកទាប អ្នកមីងយើងទៅវិញទៅកុំខ្វល់ជាមួយពួកព្រៃអី ចេញចា
មន់ឆ្នាំចប៉ាខ្មោចរុក2ទល់នឹង1ទប់មិនឈ្នះដាច់អស់ចាទៅហើយខ្ញុំធ្វើស៊ុបសួតជ្រូកឲ្យ ថាស៊ុបសួតជ្រូកអាចយកឈ្នះចិត្តប្តីខ្ញុំបានអី អេនាងចង់ធ្វើអីនាងចង់ធ្វើអីអូយស្លាប់ហើយហេតុអីក៏យកស៊ុបចាក់ចូលបង្គន់នាងត្រូវការអីឲ្យប្រកាសទៅ ត្រូវការអីមែនទេគឺត្រូវការឲ្យនាងទៅស្រុកវិញផ្ទះខ្ញុំក៏ទិញឲ្យហើយឆាប់នាំកូនទៅកាប់អាចគោលក់ទៅព្រោះខ្ញុំនឹងយក clinic វិញ មិនបានទេតុងជៀនត្រូវពិសោធន៍ថ្នាំនៅហុងកុង គេមិនទៅក៏បានតែនាងត្រូវតែទៅឥឡូវនេះជាតិនេះហាមត្រឡប់មកវិញ បើខ្ញុំត្រឡប់ទៅនៅស្រុកហើយនាងនឹងឈប់រករឿងតុងជៀនមែនទេ មែន អញ្ចឹងក៏បានខ្ញុំនឹងត្រឡប់ទៅនៅស្រុកតែខ្ញុំចង់ឲ្យអាតាទៅលេងទៅនៅកំដរខ្ញុំខ្លា ហ៊ានទៀមទាខ្ញុំមែនទេមិនចេះប្រកបពាក្យថាមុខក្រាស់ទេអី ទោះជាយ៉ាងណាគាត់ក៏ជាប្តីខ្ញុំដែរ ដូចនាងហ្នឹងអី ណែអាឈូថ្ងៃនេះឆ្លុះជាមួយនឹងតង់ជិននៅ clinic ម្ដងហើយអាចឈប់ទៅណាប្រយ័ត្នខូចសុខភាពចាំបងទៅចាក់តែជុំឲ្យអូនណា ហុយមើលទៅប្រាប់បងមែនទេ ហើយអ្នកណាក៏ដោយគ្រូសាស្ត្រត្រូវតែសន្តិភាពយើងជាគ្រូសាស្ត្រតែមួយទេ អ្នកណាជាគ្រួសារតែមួយនឹងគេហើយម្យ៉ាងទៀតគេសន្យានឹងខ្ញុំថាត្រឡប់ទៅនៅស្រុកប៉ុន្តែគេសួរថាបងទៅនៅកំដរគេខ្លះបានឬក៏អត់គេសួរបែបហ្នឹង ណែឲ្យទៅនៅស្រុកនៅហុងកុងជុំមកហើយបងថាគឺមិនស្មទេ ហេតុអីបងចិត្តអាក្រក់ឲ្យខ្ញុំទៅនៅស្រុកម្នាក់ឯង គឺចេះថ្ងៃរំលឹកគុណថ្ងៃឆេងមេងបងនឹងទៅស្រុកកំណើត ស្ដាប់ឮទេសម្រាប់អញ្ចឹងចុះទៅបានហើយ បើខ្ញុំដឹងថាបងទៅដែរខ្ញុំនឹងយកខោអាវមកឲ្យច្រើនពេលយប់នឹងបានស្លៀកពាក់ឲ្យស្អាតទៅហូបបាយជាមួយតាទុំ បងប្រាប់ពីណាថាបងទៅជាមួយអូននោះ ក្រែងបងទៅឡើងឡានជាមួយខ្ញុំមិញ បងបានណាត់មិត្តភក្តិទៅមើលគេប៉ុណ្ណឹងសេះបងទៅចុះនៅពលានតែមិនចាំបាច់បារម្ភទេបងឲ្យក្មួយអ៊ំឈួនមកចាំអូននៅសិនចិនហើយអានេះឆាប់ចូលទៅណាទៅជិះពេលគឺខ្លាចចាក់សេះមិនទាន់ស្រុតឡើងទៅគឺបងប្រញាប់ទៅចាក់សេះ តែជាតិយើងនឹងចាក់ KG 943ឲ្យដល់អ្នកទាំងអស់គ្នាហើយក្រោយ20នាទីគឺនឹងយកគំរូឈាមអ្នកទាំងអស់គ្នាលើកដំបូងក្រោយពីនេះ60នាទី120នាទីហើយនឹងយកគំរូឈាមលើកទី2លើកទី3ក្នុងរយៈពេល3ថ្ងៃហើយនឹងសង្កេតមើលអាការៈអ្នកទាំងអស់គ្នាគឺមានប្រតិកម្មថ្នាំឬមួយក៏អត់លទ្ធផលចេញមកហើយ KG 8943បានន័យថាមិនឲ្យអ្នកទាំងអស់គ្នាមានប្រតិកម្មស្អីនោះទេ ហើយខ្ញុំត្រូវធ្វើយ៉ាងម៉េចទៀត ខ្ញុំនឹងចាក់ថ្នាំម្យ៉ាងឲ្យនាងសារធាតុនេះគឺជាអ្នកជំរុញគឺធ្វើឲ្យនាងកើតអាការៈអាឡែស៊ីសារធាតុគីមីបើថ្នាំនេះបានផលវានៅរងាប់មេសើក្នុងខ្លួនរបស់នាងមិនឲ្យកើតហេតាមីនអាការៈនាងនឹងមិនធ្វើទុកទេ ដុកទ័រអូលោកចំណាយពេលវេលាឲ្យថ្នាំនេះច្រើនណាស់រត់ចេញចូល clinic និងបន្ទប់ពិសោធន៍សូម្បីតែពេលញ៉ាំបាយក៏គ្មានខ្ញុំឆ្ងល់ខ្លាំងណាស់ថាអ្នកជំងឺរោគនេះនៅហុងកុងមានតិចតួចហេតុអីបានជាលោកពិសាររកថ្នាំនេះ ខ្ញុំធ្វើគឺដើម្បីមនុស្សម្នាក់ ណាគេសំខាន់ណាស់មែនទេ ចាំពិសោធន៍បានជោគជ័យចាំខ្ញុំប្រាប់នាងក៏បានដែរមិនអីទេ អាចកំបាំងដល់ហើយ មានអ្វីចង់សួរទៀតបើគ្មានទេខ្ញុំចាប់ផ្ដើមហើយណាមក សួស្តីពិសាដល់ណាហើយនឹង មកហើយអី នាងសម្រាប់សិនទៅ15នាទីទៀតខ្ញុំមកវិញលោកមកធ្វើស្អីទៀតហើយ ខ្ញុំណាត់ហ្វាំងទៅ shopping ខ្ញុំមកទទួលគេ លោកណាត់ហ្វាំងហ៎ណានាងកំពុងពិសោធន៍ថ្នាំណាគឺសម្រាប់កុំអង្គុយចឹងអីទីនេះ clinic ណា លោកចំណាយអ្នកខ្ញុំនាំគេទៅលេងគឺមិនចំណាយទេលោកប្រកែកតែខាងណាត់គេមកពិសោធន៍ថ្នាំខ្ញុំទៅជាមួយគេចាត់ពីដូចគ្នាខ្ញុំជឿជាក់ថាខ្ញុំអាចញ៉ាយគេបាន ណាប្រេះផ្លាស់ស្អីហ្នឹង លោកវិញទេ ណានាងកំពុងពិសោធន៍ថ្នាំណាខ្ញុំមានទូនីតិជួយមើលនាង អញ្ចឹងខ្ញុំនឹងចាំគេ ពួកយើងនាំគ្នាទៅណា ទៅធ្វើរឿងដែលនឹងចូលចិត្តធ្វើឡោះទៀត
សាប់ហើយញីល្អណាស់អេស្បែកជើងនេះស្អាតទេខ្ញុំចង់តែងយូរហើយតែស្ដាយណាស់ដែលគ្មានលេខពាក់ល្មម អ្នកស្បែកជើងចិត្តហើយអារម្មណ៍មិនល្អហ៎ អារម្មណ៍ល្អឬមិនល្អក៏ទិញបានទាំងអស់អេថ្ងៃនេះអាចមានលេខដែលខ្ញុំពាក់ល្មមតែមើលសិនណា អ្នក អាយ៉ាព្រះហើយគួរឲ្យស្ដាយហាងបាត់ទៅហើយ មិនអីទេស្អែកចាំខ្ញុំនាំនាងទៅទិញ មិនអីទេមកតាមខ្ញុំមកខ្ញុំជួននាង ហេតុអីលោកមានស្បែកជើងនេះ ពេលដែលកាត់ហាងនាងតែងតែឈប់មើលក៏ដឹងថានាងស្រឡាញ់ដែរខ្ញុំពេលអាចចុះ ហេតុអីលោកដឹងលេខដែលខ្ញុំពាក់ រឿងសម្ងាត់ឲ្យតែនាងស្រឡាញ់ទៅគឺបានហើយ ប្រហែលដែរចាំខ្ញុំឲ្យលុយ មិនចាំបាច់ទេខ្ញុំប្រាប់ឲ្យថាខ្ញុំឲ្យ ហ្វាងប្រាប់ឲ្យថាឲ្យលុយ ទុកថាកាដូខូបកំណត់លើកមុន ក៏បានដែរអរគុណហើយ ហ្វាងខ្ញុំមានរបស់ចង់ឲ្យទៀត វ៉ាវ ហ្វាងអាឡែស៊ីហាមប៉ះពាល់ផ្កាព្រៃផ្ដាស់ លុយចាស់ KG 8943ឲ្យហ្វាងបើហ្វាងចាញ់ផ្កានេះចាត់ទុកថាបានជោគជ័យ មានហេតុផលណាដុកទ័រអូ ហ្វាងខ្ញុំជាពេលរបស់នេះណាខ្ញុំត្រូវកាត់ផ្ដាច់គ្រប់យ៉ាងដែលប៉ះពាល់ដល់ការពិសោធន៍ថ្នាំ តាមចិត្ត អឺ លោកពូកែសង្កេតអញ្ចឹងចាំមើលពូជើងឡើងរំហ្វាង អឺ កុំអីល្អជាង ហ្វាង ខ្ញុំដឹងថាលោកយកចិត្តទុកដាក់ខ្ញុំតែបើលោកល្អជាមួយខ្ញុំពេកខ្ញុំខ្លាចថាខ្ញុំអាចនឹង នាងខ្លាចស្រឡាញ់ខ្ញុំ ខ្ញុំមិនចង់ឲ្យដល់ការតាក់ទងយ៉ាងសិនតាក់ទងគ្នាតាំងពីមិនទាន់ច្បាស់ខ្ញុំទៅសិនហើយ ល្អហើយនាងត្រូវត្រឡប់ទៅសម្រាប់ហើយណាខ្ញុំជួននាងទៅវិញ ដុកទ័រអូទឹកតែ អរគុណខ្ញុំប្រាប់ឲ្យដឹងណាក្នុងពេល8ម៉ោងទៅថាសំខាន់ណាស់បើគ្មានអាការៈចាញ់មានន័យថាយើងមានឱកាសជោគជ័យខ្ពស់ណាស់ដូច្នេះយប់នេះនាងធ្វើចិត្តឲ្យសប្បាយគេលក់យល់សពល្អរឿងថៃហ្វឹងមិនបាច់ខ្វល់អីទេគេនិយាយស្អីផ្ដេសផ្ដាំងម្ដងចេះម្ដងចុះ តាមពិតមកនេះខ្ញុំកាត់ច្រានខ្លួនឯងគេគ្រាន់តែចង់ឃើញខ្ញុំសប្បាយចិត្តតែថៃហ្វឹងពូកែយកចិត្តមនុស្សស្រីណាស់ គេហ្នឹងហ៎ អឺ ហើយផ្ទះនាងទៅលេងណានៅម្នាក់ឯងហើយចុះគ្រួសារវិញយ៉ាងម៉េច ខ្ញុំដូរអាស័យដ្ឋានទៅនៅអូស្ត្រាលីជាមួយម៉ាក់តាំងពីតូចម៉ាក់ទៅប្រៀបការថ្មីឆ្នាំតែមិញហើយខ្ញុំក៏ធំហើយទៅផ្សំមកនៅហុងកុងកុំឲ្យរំខានម៉ាក់ជាមួយលោកពូ ប៉ុន្មានណានៅម្នាក់ឯងឯងកោតទេ ពេលខ្លះខ្ញុំក៏អាចកោតដែរខ្ញុំជាមួយម៉ាក់ចិត្តដិតគ្នាណាស់ពេលនឹកម៉ាក់ម្ដងខ្ញុំមិនសូវទម្លាប់ទេ ម៉ាក់ខ្ញុំទៅចិនដីគោកពីមុននៅជាមួយគ្នាខ្ញុំតែងតែធុញម៉ាក់របស់ខ្ញុំតែពេលនេះមិនបានឃើញមុខរបស់គាត់មិនឮសំឡេងរបស់គាត់មិនបានហត់ស៊ុបរបស់គាត់ធ្វើឲ្យខ្ញុំមានអារម្មណ៍ឯកោណាស់ បែបនេះយើងជាមនុស្សប្រភេទតែមួយហើយមែនទេ ជាប្រភេទតែមួយឡាអាណិតខ្លួនណាអានេះនេះយប់ជ្រៅហើយខ្ញុំគិតថាត្រឡប់ទៅវិញនេះសម្រាប់ចុះ ដុកទ័រអូបើលោកទៅវិញពេលនេះហើយខ្ញុំកាត់អីតាធ្វើយ៉ាងម៉េច កុំខ្លាចអីទូរស័ព្ទខ្ញុំបើក24ម៉ោងតែរកខ្ញុំបានរហូតតា តែលោកនៅឆ្ងាយទោះជាស្រុតមកខ្ញុំក៏ខ្លាចជាក្បាលជ្រូកទៅហើយអេដុកទ័រអូខ្ញុំថាយប់នេះលោកនៅទីនេះហើយ ខ្ញុំគិតថាវាដូចជាមិនសូវសមទេដឹង ប៉ុន្តែខ្ញុំអូខេសំវត្រឹមតែយប់នេះសំវណាសំវ អូ ណា អូខេ អរគុណហើយដុកទ័រអូ មិនបាច់គួរសមទេនាងខំមកពិសោធន៍ឆ្នាំឲ្យនាងចូលចិត្តស្អាតតែចូលចិត្តបថុយនាងក៏ដឹងដែរថាប្រើស្រាលក៏រមាស់ពេញខ្លួនហើយបធុនខ្លាចជាក្បាលជ្រូក អ
ខ្ញុំដឹងហើយយប់នេះមិនបាច់គេងល្អជាងលោកជជែកកំដរខ្ញុំដល់ភ្លឺទៅដើម្បីឲ្យសប្បាយចិត្ត មិនគេងទេមិនបាន ហេតុអីក៏មិនបានត្រឹមតែមួយយប់អន្តាសុំ នាងស្ដាប់ខ្ញុំសិនទៅអ្វីដែលនាងធ្វើគឺសម្រាប់ឲ្យបានច្រើនខ្ញុំនៅទីនេះជាមួយនាងគឺខ្លាចធ្វើអីអូខេទេ អូខេ ផងផាងកាត់អីហ្នឹង ស្លាប់ហើយដុកទ័រអូ យ៉ាងម៉េចទៅហើយ ធ្វើយ៉ាងម៉េចទៅ យ៉ាងម៉េចកុំខ្លាចអី ខ្ញុំមិនកើតអីទេហូរទៅ8ម៉ោងហើយខ្ញុំឆាប់ខ្លាចជាក្បាលជ្រូកហើយដុកទ័រអូ អ្នកចុះសិននិយាយឲ្យទៅគឺ9ម៉ោង ជោគជ័យហើយល្អមែនតើមែនហើយខ្ញុំពិសាថ្នាំឲ្យលោកបានថែមទាំងជួយអ្នកផ្សេងបាន ប្រកែមែន ខ្ញុំពូកែទេដុកទ័រអូខ្ញុំពូកែទេមែនហើយខ្ញុំពូកែសុខស្រីលោកថាង ដុកទ័រអូអារម្មណ៍ល្អដល់ហើយ មែនទេKG 89943នៅស្អាតតើ មែន មែនទេ អូត្រូវហើយថ្ងៃស្អែកក្រុមហ៊ុននឹងបញ្ជូនមនុស្សទៅអាមេរិកប្រជុំជាមួយអ្នកជំនាញ UCLA និយាយព័ត៌មានលម្អិតសហការពិសោធន៍ថ្នាំ Alzheimer ខ្ញុំចង់ឲ្យលោកទៅ បញ្ញាម្លេះខ្ញុំគិតថាក្នុងរយៈពេល2ថ្ងៃនេះខ្ញុំចង់ធ្វើរបាយការណ៍ KG 89943ឲ្យរួចហើយយឺតបន្តិចបានទេ 2ថ្ងៃទៀតត្រូវប្រជុំហើយលោកក៏ដឹងដែរថាថ្នាំ Alzheimer សំខាន់ចំពោះក្រុមហ៊ុនប៉ុណ្ណា លោកថាងលោកក៏ដឹងថា KG 89943សំខាន់ចំពោះខ្ញុំ ដុកទ័រអូនៅទីនេះទេលោកថាងសុំខ្ចីខ្លួនគេបន្តិចទៀតជួងសងវិញ ណែលោកអោខ្ញុំមកធ្វើស្អីខ្ញុំនិយាយជាមួយលោកថាងមិនតរួចទេ កុំល្ងងពេកអីនេះខ្ញុំមកជួយលោកទេ អរគុណហើយ មិនចាំបាច់គូសំទេ នេះលោកដល់ថ្នាក់រំរែកហើយ ខ្ញុំនៅឃើញជប់មិញពីរំជាមួយហ្វាងលោកសប្បាយចិត្តណាស់មែនទេធ្វើឲ្យមនុស្សស្រីញីស្រឡាញ់ជើងណាស់ខ្ញុំថាមិនជួយទេហ្វាងប្រកាសជាទ្រាំលែងបាន ណែប្រាប់ឲ្យហើយណាកូនធ្វើអ្វីប្រិបផ្ដាស់ឲ្យសោះ ធ្វើផ្ដេសផ្ដាស់លោកនឹងជឿរាប់រយដងសាំញ៉ាំដូចជាមនុស្សចាស់លែងមានពីថ្មីហើយ បើលោកមនុស្សល្អខ្ញុំមិនសាមញ៉ាំនោះទេណាលោកធ្វើបែបនេះអាចមានមនុស្សស្លាប់បានលោកគ្មានក្តីសុខនោះទេលោករៀនធ្វើជាមនុស្សតែលោកមិនមែនជាមនុស្សចុងក្រោយក៏លោកត្រូវតែធ្វើយល់ដែរទេ ចរាណាក៏នាំទៅនរកជាមួយគ្នា ណាខ្ញុំនិយាយម្ដងទៀតណាកុំធ្វើប្រិបផ្ដាស់ ធ្វើលេងតាកុំខឹងអីគ្រាន់តែចង់ដឹងថាហេតុអីបានជាលោកមិនទៅជាមួយខ្ញុំចង់នៅទីនេះម្លេះមែនហើយជប់មិញលោកដាច់ជប់ជាមួយគេយ៉ាងម៉េចដែរ និយាយស្ដីអាក្រក់ស្ដាប់ខ្ញុំគ្រាន់តែនៅផ្ទះរបស់នាងចាំសង្កេតអាការៈរបស់នាងតែប៉ុណ្ណោះទេលោកដឹងទេថា KG 89943បានផលល្អណាស់អាការៈនាងមិនធ្វើទុកទេ ខ្ញុំមិនបានសួររឿងនេះទេលោកសារភាពហើយនៅ រឿងបែបនេះពិបាកនិយាយណាស់តែ KG 89943ពិសោធន៍បានជោគជ័យក្នុងដៃរបស់ខ្ញុំគឺមានដើមទុនហើយខ្ញុំក៏មានភាពក្លាហានក្នុងការស្រឡាញ់នាងរឿងនេះលោកកំព្រួយជំនួសខ្ញុំអីបានទេអ្នកស្គៀមទៅ ណែ យ៉ាងម៉េច ការនោះលោកប្រាប់ថាចង់មកនិយាយជាមួយគេឲ្យដឹងរឿងតែលោកគិតតែបន្លាយពេលបែបនេះគឺមិនល្អទេ លោកត្រូវយល់ពីចិត្តរបស់ខ្ញុំផងណារឿងញ៉ាយស្រីចំពោះខ្ញុំមិនប្រកែកនោះទេចប់បាត់ទៅហើយ លោកមនុស្សសប្បាយក៏ពិតមែនតែខ្ញុំមិនអាចនៅចាំលោកតែម្នាក់ទេទោះបីខ្ញុំមិនត្រូវឡើងមកជីតែភាពអត់ធ្មត់មានដែនកំណត់ ខ្ញុំដឹងហើយខ្ញុំនឹងព្យាយាមអូខេទេទូរស័ព្ទរោមិនទទួលទេ របស់លោក អញ្ចឹងហ៎ហ្វាងតាអាឡូហ្វាងមានអ្វីមែនទេថាម៉េចខ្ញុំនឹងទៅឥឡូវនេះភ្លាម រៀនធ្វើមនុស្សชั่วហើយចាប់ដើមចូលពីការស្រឡាញ់មនុស្សគឺបែបណាស្នេហាធ្វើមនុស្សភ្លេចខ្លួនបានដើម្បីអ្នកដែលខ្លួនស្រឡាញ់សឹងតែមិនខ្វល់អ្វីទាំងអស់ហ្វាងខ្ញុំមកហើយហ្វាងខ្ញុំមកហើយកុំខ្លាចអីឲ្យខ្ញុំមើលតិចមើលងាកមុខឲ្យខ្ញុំមើលយ៉ាងម៉េចទៅហើយសុំមើលតិចមើល ដុកទ័រអូលោកប្រាប់ខ្ញុំថាមិនកើតអីតែ
ខ្លាចជាបែបនេះហើយធ្វើចឹងមិនទេ កុំខ្លាចឲ្យខ្ញុំចាត់ការឲ្យស្ងប់អារម្មណ៍ទៅអ្នកផងផង ខ្ញុំមិនហ៊ានចេញទៅខាងក្រៅទេ ហ្វាំងយ៉ាងម៉េចហើយ បាត់ហើមហើយក្រៅពីហ្វាំងមានអ្នកជំងឺផ្សេងទៀតប្រហែលអ្នក ពេលនេះ10នាក់ លោកចង់ប្រាប់ថាឆ្នាំនេះមានប្រតិកម្មជាមួយអ្នកជំងឺខ្លាមែនទេ មែនទេការពិសោធន៍ជាមួយមនុស្សចង់ដឹងថាថ្នាំនេះកែប្រែត្រង់ណាខ្លះនៅអាស៊ីមានអ្នកពិសោធន៍ថ្នាំច្រើនណាស់ភាគរយបរាជ័យទុកជាទៀបទៅហើយ ដុកទ័រអូ លបងថាង អង្គុយមកដុកទ័រអូពីរអ្នកនេះជាអ្នកជំនាញមកពី UCLA ដំបូងចង់ឲ្យលោកទៅអាមេរិកប្រជុំពេលនេះអញ្ជើញពួកគេមកលោកមិនចាំបាច់ទៅទេលោកនិយាយពីរឿងពិសោធន៍ថ្នាំ Alzheimer ជាមួយនឹងពួកគេចុះ បានខ្ញុំសូមបរិការពី KG 80943សិន គម្រោង KG 8943ខ្ញុំគិតថាឲ្យផ្អាកសិនហើយ ហាឬមកពីបរាជ័យជាមួយអ្នកជំងឺខ្លះទៅត្រូវបញ្ជាឲ្យផ្អាក លោកថាងព្រមមានទូរលេខបរាជ័យកើតឡើងទើបថ្នាំនាំយកមកពិសោធន៍អភិវឌ្ឍបន្ត ទោះបីជាលោកចុះកិច្ចសន្យាជាមួយអ្នកសាកល្បងថ្នាំតែខាងយើងមានសិទ្ធិដកខ្លួនគ្រប់ពេលព្រោះអ្នកសាកល្បងមានសិទ្ធិប្តឹងរោងចក្រឱសថខាងយើងត្រូវជួបហានិភ័យខ្ញុំមិនចង់ឲ្យមានរឿងអាក្រក់កើតឡើង គ្រាន់តែជាលេសលោកមិនចង់ដាក់ទុនឲ្យថ្នាំថ្មីរបស់ដុកទ័រអូដែលដុកទ័រអូព្រមសហការជាមួយនឹងហុងជឺព្រោះកិច្ចសន្យាបានបញ្ជាក់យ៉ាងច្បាស់ក្រៅពីជួបពិសោធន៍ថ្នាំ Alzheimer ត្រូវពិសោធន៍ថ្នាំ KG 8943ជាមួយគ្នាលោកធ្វើបែបនេះខុសកិច្ចសន្យា ឯងមានសិទ្ធិអីមកនិយាយធ្លាប់គិតថាឯងជាជំនួយការល្អទើបជួលឯងតែពេលជួលឯងមកហើយគ្មានឃើញធ្វើអ្វីសោះអត់ប្រយោជន៍ដុកទ័រអូយើងជួលលោកដោយលុយមហាសាលយើងមានសិទ្ធិបញ្ជាឲ្យលោកធ្វើអីចង់ប្តឹងខ្ញុំធ្វើខុសកិច្ចសន្យាក៏បានទោះខ្លាចជារឿងក្តីក៏លោកមិនឈ្នះខ្ញុំដែរម្យ៉ាងទៀតខ្ញុំមិនបានប្រាប់ថាមិនឲ្យពិសោធន៍ KG 8943វាគ្រាន់តែឲ្យផ្អាកសិនតែប៉ុណ្ណោះម្យ៉ាងទៀត KG 8943ជាកម្មសិទ្ធិហុងជឺយើងចង់ធ្វើយ៉ាងម៉េចក៏បានលោកថាំងខ្ញុំសូមណែនាំឲ្យដុកទ័រភូទទួលខុសត្រូវពិសោធន៍ថ្នាំនេះបន្ត លោកថាងលោកធ្វើអសត់ច្រើនឆ្នាំហើយកុំប្រាប់ថារាល់ការងារពិសោធន៍សុទ្ធតែរលូនទាំងអស់នោះវាមិនអាចរួចនោះទេកើតអីហ្នឹងកុំណា បានហើយមនុស្សធ្វើហួសហេតុពិតមែនខ្ញុំខឹងហើយក ុំធ្វើអញ្ចឹងអីកុំអី 潛伏你身邊，微絲呼吸擦肩，輕輕地靠近吞佔，如深入活誰發現，迷惑你所思，全心摧毀結絲，不速之若讓一切成試煉，迷思中一邊偷心一邊偷泣，偏偏不會自禁。情似遠似近，跌進灰暗，永永遠遠有着遺憾。迷思中一邊犧牲一邊傷心，加深心裏烙印。無法再配襯，哪怕更近，痛已滲透，終於失陷。